ស្ដេចក្រៃជួននំនឹងស្ដេចពីការបើកទ្វាររំដោះទឹកចេញពីទំនប់វិរិយអកេសនីកំចាយហ្វ្រេស៊ីទឹកស្ដេចប្រាសស្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែស្ដេចលេខ 1 ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing Winter Melon Refreshing Cools